បាទក៏សូមគ្រប់នឹងអត់ជំរាបសួរទៅដល់ប្រិមិត្តដែលតែងតែនិយមគាំទ្រនៅ Channel ខ្មែរ Top បាទថ្ងៃនេះផងដែរ Channel ខ្មែរ Top ក៏សូមលើកយកអត្ថបទព័ត៌មានមួយបាទតទៅជាមួយនឹងអត្តសម្ដេចជួនសែនបានចូលរួមការស្វែងរកជនរងគ្រោះដែលរលំបាក់អគារ7ជាន់រហូតដល់ម៉ោង 7:04 ទៀតភ្លឺបាទចប់ដឹងព័ត៌មានកាន់តែច្បាស់ក៏សូមសម្ដាប់ដូចតទៅបាទហើយមុននឹងតាមដានស្ដាប់ក៏សូមចុចពាក្យជឿរូបពាក្យ Subscribe អ្នកមួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទបាទដែលប្រភពនេះផងដែរខ្ញុំបានធ្វើការដកស្រង់ចេញពីបាទផេកផ្លូវការផ្ទាល់របស់សម្ដេចតេជោតែម្ដងបាទនៅវេលាម៉ោងប្រមាណជា 3:30 បាទឆ្លងថ្ងៃទី24ខែមិថុនាឆ្នាំ2019សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញទៅសម្រាប់ហើយបន្ទាប់ពីបានអញ្ជើញធ្វើដំណើរតាមរថយន្តមកកាន់ទីតាំងអគារ7ជាន់នៅខេត្តព្រះសីហនុទាំងយប់ក្រោយពីបានអញ្ជើញត្រឡប់មកចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី34នៅទីក្រុងបាងកកនៃប្រទេសថៃកាលពីរសៀលថ្ងៃមិញបាទការអញ្ជើញមកដល់ទាំងយប់របស់សម្ដេចតេជោគឺដើម្បីផ្ដល់កម្លាំងចិត្តដល់ក្រុមគ្រួសារជនរងគ្រោះនិងលើកទឹកចិត្តដល់បងប្អូនដែលកំពុងចូលរួមក្នុងបេសកកម្មរករកអ្នករងគ្រោះដោយសារអាគារបាក់រលំសង្កត់កាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2019កន្លងទៅនៅទឹកដីខេត្តព្រះសីហនុក្នុងនាមសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺសម្ដេចមានការកក់បាទសោកស្ដាយយ៉ាងខ្លាំងចំពោះគ្រោះថ្នាក់នេះហើយក៏បានចូលរួមរំលែកទុក្ខជាមួយគ្រួសារជនរងគ្រោះនិងគ្រួសារអ្នកសពផងដែរទន្ទឹមនឹងនេះសម្ដេចតេជោសែនបានអំពាវនាវដល់សប្បុរសជននិងចូលវិភាគទានជួយដល់គ្រួសារជនរងគ្រោះផងចំពោះព័ត៌មានបន្ថែមយើងនឹងជម្រាបជូននៅថ្ងៃស្អែកបន្តបាទនេះគឺជាព័ត៌មានមួយដែលតកតងជាមួយនឹងសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើការចុះទៅផ្ទាល់តែម្ដងបាទបន្ទាប់ពីសម្ដេចបានចេញបាទពីប្រទេសថៃបាទទាំងយប់តែម្ដងនៅក្នុងការកិច្ចប្រជុំអាស៊ានលើកទី34បាទនៅឯទីក្រុងបាងកកប្រទេសថៃបាទហើយសម្ដេចមកដល់ភ្លាមគឺមិនចូលរាជធានីភ្នំពេញទេគឺឈ្មោះទៅខេត្តទឹកដីខេត្តព្រះសីហនុតែម្ដងដើម្បីមើលការរុករកជនរងគ្រោះនៅបាទជាប់នៅក្រោមអាគារបាទកំពូល7ជាន់ដែលរលំកាលពីថ្ងៃបាទថ្ងៃមុននោះបាទក៏សូមអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តអ្នកដែលតែងតែនិយមនិងគាំទ្រនៅ Channel ខ្មែរ Top បាទហើយក៏សូមអរគុណចំពោះការតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា